ជំរាបសួរបងប្អូនអរិយស្វាគមន៍មកកានវគ្គសិក្សាវេយ្យាករណ៍គ្រប់កម្រិតតើឥឡូវយើងចូលដល់វេយ្យាករណ៍ថ្មីមួយទៀតហើយគឺវេយ្យាករណ៍ទំនងជាវទំនងជាវនេះនៅក្នុងសភាសាវិទ្យាប្រូក្រាមកម្រិត1គឺនៅមេរៀនទី18វេយ្យាករណ៍ទី1អញ្ចឹងបងប្អូនដែលមានស្វែងមើលបានហើយតើឥឡូវយើងចូលសិក្សាជាមួយគ្នាជាវមែនទេទំនងជាវទំនងជាវគឺគេអាចប្រើទៅជាទំនងខ្លីគឺទៅជាទំនងចុះមែនទេបែបនេះដែលយើងនិយាយសម្រាប់អ្នកដែលយើងស្គាល់ចិត្តស្និតអ្នកដែលមានអាយុតិចជាងយើងឬក៏ឋានៈតូចជាងជាងយើងអញ្ចឹងយើងអាចប្រើទម្រង់ខ្លីបែបហ្នឹងបានតើចូលដូចថាអបចោអបជោអញ្ចឹងអបជោអបចោអញ្ចឹងគឺប្រើផ្នែកហ្នឹងបានតើអញ្ចឹងឡើយហ្នឹងមានឆ្នាំប៉ុណ្ណឹងហើយរបៀបប្រើប្រាស់យើងមើលនិយមនៃជាមួយគ្នាគេថាអ៊ីមីអាលគូអ៊ីននងោសឺថាស៊ីហ្វាក់អ៊ីនហាលទេសាយងហែមែនទេអ៊ីមីនេះរួចរាល់ហើយទៅអាលគូអ៊ីតាកំពុងដឹងដល់ពេលអញ្ចឹងដល់ពេលយើងបែកបោកចូលគ្នាកំពុងដឹងរួចរាល់ហើយតើណាតើថាស៊ីហកអ៊ីនហើយតើខណៈពេលពិនិត្យម្ដងទៀតតើណាយើងមិនថាម៉េចតម្រង់ជាវប្រើខណៈពេលនិយាយពិនិត្យម្ដងទៀតទៅលើអ្វីដែលយើងកំពុងតែដឹងរួចរាល់មកហើយណាអញ្ចឹងយើងនិយាយសុខស្ដាប់តម្រង់ជាវហ្នឹងគឺគេប្រើដើម្បីនិយាយបញ្ជាក់អ្វីមួយដែលយើងមិនដឹងហើយតែយើងសួរបញ្ជាក់ទៀតឲ្យកាន់តែច្បាស់តើណាយើងមើលនៅកន្លែងនេះឧទាហរណ៍រ៉ាមីនគេសួរទៅកាន់រ៉ាមីនក៏សួរថារ៉ាមីន CEO នៅណាស៊ីកាម៉ានីថប់ជាមែនទេគាត់ថារ៉ាមីនថ្ងៃនេះអាកាសធាតុក្តៅក្តៅមែនទេក្តៅមែនទេអញ្ចឹងក្តៅណាស់មែនទេអញ្ចឹងគាត់ក៏ដឹងតែគាត់ក្តៅដែរគាត់កំពុងបកដែរមែនទេបែកញើសជោគដែរគាត់ក៏ក្តៅដែរប៉ុន្តែគាត់ចង់សួរទៅរ៉ាមីនថាក្តៅអត់ដែរអញ្ចឹងសួរបញ្ជាក់ណាដល់ពេលយើងរ៉ាមីនថាណែឈុំមកធោយបានពិតជាក្តៅខ្លាំងមែនទេពួកយើងសួរបញ្ជាក់ខ្លាចដល់ពេលយើងក្តៅតែឯងដល់ពេលអញ្ចឹងយើងមានបញ្ហាឈឺតែឯងអញ្ចឹងយើងអាចសួរបញ្ជាក់គេឬក៏ថាខ្លួនខ្ញុំក្តៅខ្លួននេះឆ្លងកូវីដឯងអញ្ចឹងសួរទៅខ្លាចជាងគេអត់ក្តៅយើងក្តៅអញ្ចឹងយើងមានបញ្ហាប៉ុន្តែបើគេក្តៅដែរអូអត់អីមែនទេអញ្ចឹងគឺគេប្រើបែបហ្នឹងហើយទម្រង់នេះងាយស្រួលប្រើទេជាមួយនឹងគេអាសាប់ដោយគុណនាមគឺយើងប្រើដាក់ជីយោពីក្រៅទាំងអស់ដូចជាមុខតាមុខជីយោឈុតតាឈុតជីយោខាតាខាជីយោយេបដាយេពុជីយោមែនទេដែលយើងប្រែថាឬទេស្អាតឬទេញ៉ាំឬទេល្អឬទេទៅឬទេតើណាប៉ុន្តែករណីប្រើជាមួយនាមប្រើជាមួយនាមខ្ញុំសរសេរកន្លែងនេះជូនចោផាត់ឈីមីតាបើសិនជាពាក្យនោះបញ្ចប់ទៅដោយជញ្ជនៈផាត់ជីមីអ៊ីសតយោនោះយើងប្រើតែប្រើជាមួយនឹងអ៊ីជីយោតើអ្នកនរគ្នាដូចយើងនឹងឃើញនេះហ្វេសាវ៉នបុគ្គលិកក្រុមហ៊ុនមែនទេអញ្ចឹងហ្វេសាវ៉នអ៊ីជីយោតើជាបុគ្គលិកក្រុមហ៊ុនមែនទេតើជាបុគ្គលិកក្រុមហ៊ុនមែនទេអញ្ចឹងដល់ពេលបើសិនជាផាត់ជីមីអបស៊ឺតេផាត់ជីមីអូអូផាត់ជីមីអេមែនទេគួរមិនទេអូនោះយើងប្រើជាមួយនឹងជាតើណែអញ្ចឹងដូចឡាននេះហាក់គេហាក់ជោជោជាសាលាមែនទេជាសាលាមែនទេអញ្ចឹងយើងសួរបែបហ្នឹងតើណែអញ្ចឹងយើងចំណាំតែកន្លែងនាមមួយហ្នឹងបានហើយព្រោះគេអាសន្នគុណនាមយើងប្រាដូចគ្នាទេតោះយើងមកនិយាយមួយបន្តអូរីថូយូយីណែម៉ាណាជោតើពួកយើងជួបគ្នានៅថ្ងៃសៅរ៍មែនទេអញ្ចឹងតើពួកយើងជួបថ្ងៃសៅរ៍មែនទេត្រូវទេឬទេអញ្ចឹងយើងអាចប្រាប់បានគ្នាតម្រងនឹងពួកយើងសួរបច្ចៈមែនទេខ្មែរយើងមានច្រើននៅពេលណាថាណែមកចៃអបាទត្រូវហើយឧទាហរណ៍បន្តឋានភូងីអរិមដាប់ជោមែនទេគាត់ថាលក្ឈើប្រែពណ៌ហ្នឹងតើតើស្រស់ស្អាតណាស់មែនទេតើស្អាតស្អាតមែនឬទេអញ្ចឹងយើងអាចនិយាយអញ្ចឹងយើងចង់និយាយថាអូឋានភូងហ្នឹងស្អាតមែនទេអញ្ចឹង
អញ្ចឹងថាណែចូលមកអារឹមដាំណែបាទពិតជាស្អាតខ្លាំងណាស់មែនទេណោបាទពិតជាស្អាតខ្លាំងណាស់អញ្ចឹងនេះគឺយ៉ាងសួរស្អាតឬទេស្អាតឬទេស្រស់ស្អាតឬទេអញ្ចឹងគឺយើងយកជីយកនឹងមកមកដាក់ពីក្រោយមកបានហើយតើតាគ្នាអូខេយ៉ាងដំបូងនេះខ្ញុំគិតថាមានប៉ុណ្ណឹងនៅពេលដែលបងប្អូនចង់សួរអ្វីដែលបងប្អូនគិតថាចង់សួរបញ្ជាក់ម្ដងទៀតគឺខ្ញុំគាត់ត្រង់ជីយកនឹងទៅហើយបើសិនយើងសួរទៅកាន់ក្មេងឬក៏អ្នកដែលមានអាយុតិចជាងខ្ញុំប្រាប់ចុះនិយាយពូចោមែនទេនិយាយពូចោស្អាតមែនទេអញ្ចឹងការចុះអញ្ចឹងយើងអាចប្រើនឹងបានដែរតោះនេះបងប្អូនអូខេអញ្ចឹងតំណងមានប៉ុណ្ណឹងឥឡូវយើងមកមើលលំហាត់បន្តបាទ when when នេះប្រហែលណែចន់ណែស្អីមែនទេ when បានធ្វើការខលទូរស័ព្ទទៅមន្ទីរពេទ្យមួស៊ឺហាក់អ៊ីនហែតាគាត់ពិនិត្យទៅលើអ្វីឬក៏បញ្ជាក់គាត់ណែឡែងហាក់អ៊ីននេះបែរថាពិនិត្យក៏បានបញ្ជាក់ក៏បានដែរតោះនេះយើងបញ្ជាក់សួរបញ្ជាក់គេយើងប្រើពាក្យហាក់អ៊ីនហ្នឹងក៏បានដែរពិនិត្យបញ្ជាក់ប្រើបានដូចគ្នាយ៉ាងគេហែពូសេលសូមសាកល្បងនេះយាយអញ្ចឹងនេះយើងខលទៅបញ្ជាក់គេណែថាសួស្ដីបងតើកន្លែងបងមានធ្វើការបងម៉ានបងម៉ានធ្វើការបងពីរមែនអញ្ចឹងអាហ្នឹងយើងប្រើបញ្ជាក់ទៅគាត់ណែតើឡើយពូគីដាក់ថានភីអមនីតាគឺជាមន្ទីរពេទ្យថែហាន់អញ្ចឹងអាហ្នឹងឈ្មោះគេណាតើនេះប្រតែបើយើងបកថែធំហើយហាន់នេះប្រហែលជាគេស្នើទៅលើហាន់គុកមែនទេប្រទេសកូរ៉េអញ្ចឹងមន្ទីរពេទ្យធំនៃប្រទេសកូរ៉េបើយើងបកប្រែប្រតែយើងមិនបកប្រែក៏បានជាឈ្មោះណាតើដល់ពេលអញ្ចឹងគាត់ខទៅសួរនេះគាត់សួរយ៉ូប៊ូសេអសួស្ដីខគីថានយ៉ងនេះជាមែនទេប្រតែទីនោះជាមន្ទីរថានយ៉ងមែនអញ្ចឹងមកខាងបុគ្គលិកពេទ្យគាត់និយាយថាណែមកស៊ូមនីតាបានត្រឹមត្រូវហើយណែអញ្ចឹងមកសួរបច្ចៈបន្តយេយ៉ាគឺផាត់តាណែទទួលការណាត់ដល់ពេលយើងសួរតាទទួលការណាត់ឬទេអញ្ចឹងយេយ៉ាគឺផាត់ជាមែនតាទទួលការណាត់ឬទេអញ្ចឹងគឺយើងដាក់ជីយោនៅពីក្រោយបានព្រោះវាជាកិរិយាសព្ទមិនអញ្ចឹងអញ្ចឹងផាត់ជីយោណែអញ្ចឹងគឺយើងប្រាប់ដល់បានដល់ពេលវាថាអានផាត់ដែរអានិមណែផាត់ដែរនៅពេលគឺខនកំពុងមានថេតាអញ្ចឹងទទួលអីដែរតើទទួលធានារ៉ាប់រងសុខភាពទេឬក៏តើអាចប្រើធានារ៉ាប់រងសុខភាពបានទេកន្លែងហ្នឹងណាពីដល់ពេលអញ្ចឹងយើងចង់សួរតើប្រើធានារ៉ាប់រងសុខភាពបានទេយើងប្រើខនកំពុងមានថេជោតើធានារ៉ាប់រងសុខភាពអាចប្រើបានទេអញ្ចឹងគឺយើងដាក់ណាជីយោពីក្រោយមកអានឹងជាការសួរបញ្ជាក់ណាទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងនិយាយថាកនកាំងពុហីកនកាំងពុហោមីថេជោតើអាចប្រើកនកាំងពុហោមបានទេអញ្ចឹងគេឆ្លើយមកវិញហើយគេថាប្រើបានឬក៏ប្រើបានអានយវ៉ាន់ដែលឬក៏ណែថេសេលបានត្រូវប្រើបានអញ្ចឹងគឺយើងប្រើក្នុងការប្រែបងប្អូនត្រូវចេះសម្រួលកន្លែងហ្នឹងផងតោះណាអូខេបន្តលេខ3គេថាយកសោស៊ីកាជីជីលូហតាមកធ្វើការព្យាបាលដល់ម៉ោង5 6យើងនិយាយសួរមិនយកសោស៊ីកាជីជីលូហាជីអូមែនទេតើព្យាបាលដល់ម៉ោង6មែនទេអញ្ចឹងគឺយើងប្រាប់បែបហ្នឹងបានដល់បើសិនជាគេព្យាបាលបានគេនឹងប្រាប់ហ្នឹងយកសោស៊ីកាជីជីលូឬហែលយ៉ាងគេប្រាប់បានដូចគ្នាតើអ្នកទាំងអស់គ្នាយើងសូមសរសេរទាំងអស់គ្នានៅកន្លែងចូលក្នុងសភៅទាំងអស់ទីផងតើឡើយលេខ2សួរយោរប៊ុនដូឈិនគូអេថេអានឹងក៏សិលផាក់អ៊ីនហេពូសេអមែនសូមសាកល្បងសួរបញ្ជាក់នៅអ្វីដែលដឹងអំពីមិត្តភ័ក្តិមែនទេយ៉ាសូមថាខ្ញុំគូជូនដល់ទៀតគេថាសូមធ្វើការបញ្ជាក់នៅអ្វីដែលអ្នកដឹងអំពីមិត្តភ័ក្តិមែនទេយើងដឹងហើយប៉ុន្តែយើងសួរបញ្ជាក់បន្ថែមណាដូចថាឥឡូវនៅយើងនេះគាត់ដឹងថាអានៃស៊ីនឹងគាត់រៀននៅសាកលវិទ្យាល័យប៉ុន្តែគាត់ចង់សួរបញ្ជាក់ថែមទៀតណាអញ្ចឹង
hoặc in là ngày xưa bây giờ thay nè, mà anh hay sư sinh nên thể hát qua nè thản đi chứ mà nè, mà anh hay sư sinh nên liên nơi sẽ không chỉ lại men nè, giống có thể nè thể qua nè thả nhỏ vô bạc nhóm liên nơi sẽ không chỉ lại những thể hát qua nè sẽ không chỉ lại những tầm bất những đăng của chạy mà nè những đăng rụi hai bà ta dương trong xu bà chạy kem đóng tiết cứ dương phở tổng đống chiêu nâng ngày tòa này là khá nhé, nhưng mà bây giờ xu bà chạy này là tới phở tổng đống nâng tới bà này dù đây là khá nhé. តើយើងមានប៉ុណ្ណឹងវិញក៏ទម្រង់ជាហើយយើងបន្តទៅមើលនៅក្នុងសភើ Ikim Check សភើលំហាត់យើងបន្តធ្វើលំហាត់នៃទម្រង់ជាយោជាមួយគ្នាតោះយើងនិយាយមើលនេះទម្រង់ជាយោហើយនេះ Ilbon គេថាត្រូវភោឬវ៉ាន់សំអសេសូមបំពេញតារាងខាងខាងក្រោមមែនទេបំពេញតារាងខាងក្រោមទី1គីពុនហ្យងហើយនឹងទម្រង់ជាយោនឹងតោះទី1 Masita អានេះ Masita យ៉ាងបែបទៅឆ្ងាញ់មែនទេ Masita ជាយោយើងថាឆ្ងាញ់ទេឆ្ងាញ់ឬទេអាហ្នឹងទម្រង់ជាយោហ្នឹងឯងហើយបើសិនជាគេទៅសេកាត់ទម្រង់គេដែរចូលមែនទេចូលម៉ាស៊ីចូលម៉ាស៊ីចូលមែនទេជីយោចូលហ្នឹងគឺដូចគ្នាយីខ្លៃតោះឆេមីតាតាជាឆេមីជីយោមែនទេសបាយមែនទេគួរចាប់អារម្មណ៍ទេឆេមីជីយោមែនទេទៅពេលគឺដាគឺជីយោមែនទេគឺជីយោទៅពេលយល់ដាយល់ជីយោមែនទេយល់ជីយោអឺយ៉ាងទម្រង់ជីយោនេះស្រួលទេបងបងប្អូនអរគ្នាយើងគាត់ដាក់ជីយោពីក្រោយមកបានហើយដើម្បីបញ្ជាក់ថានេះដើម្បីបញ្ជាក់ថាមែនអត់ពិតអត់មែនទេសម្រាប់និយាយបញ្ជាក់ណាជីយូហឹមទិលជីយូមែនហឹមហឹមទិលជីយូមែនទេតោះអារឹមដាប់ជីយូមែនទេអារឹមសួរថាស្អាតទេមែនអារឹមថាជីយូមែនទេម៉ាណាជីយូមែនទេម៉ាណាជីយូចឹងដាក់ដល់បានហើយចឹងបងប្អូនថាអាជីយោនឹងគាត់ដាក់ពីក្រោយហើយបើដាក់បើគេសេះចុះអានឹងយើងថាមែនទេហ្នឹងហើយអប់ចុះមែនអ៊ីតចុះហ្នឹងតាទីពីបូគីវ៉ាកាជីទេវ៉ារឺបានសំអសេអប់សំភ្ជាប់កាសន្ទរាដូចនឹងអូទាហោតាបូគីអាន់ជេឡាស៊ីអូនឺជុបជីយោមែនទេគេថាអាន់ជេឡាស៊ីអាថ្ងៃនឹងទៅជាក់មែនទេទៅជាក់ទេចឹងតាណែណូមូជួយបាទបើជាទៅជាក់ខ្លាំងណាស់តោះយើងនៅសាប៤នេះយើងធ្វើជាមួយគ្នាអំពីទំនុកជីយោហ្នឹង1번우체국은오후7시같이열다មែនទេយល់តាអញ្ចឹងថានៅប្រៃសនេះហ្នឹងគេបើកដល់ម៉ោង7ល្ងាចឯងអញ្ចឹងយើងដាក់ថាយល់ជីយោមែនយល់ជីយោតាមម៉ោង7ល្ងាចឯងអានទេមែនទេអានយោ오후6시에문을닫아요អត់ទេគេនឹងបិទទ្វារនៅម៉ោង6ល្ងាច6ល្ងាចតោះ2번감기에걸려서힘들다មែនទេយើងនិយាយថា감기걸려서힘들지요មែនទេ감기걸려서힘들지요មែនទេ아니요지금은괜찮아요មែនទេអត់អីទេឥឡូវនេះមិនអីដល់លែងឈឺហើយមែនទេបន្តមកទៀត3번내일공항에가다មែនទេយើងខាជីយោ내일공아맨공항에좀또내일고향에가지요맨네내일고향에가지요맨사이트소금나맨네나가다네아침10시비행기예요맨네다바나그지연하나막10브릭오케이다티4티4가타우리모임장소가앞학교앞카페다맨네양이라타우리모임장소가학교앞카페지요맨카페지요
ខ្ញុំថាការជួបជុំរបស់យើងខ្ញុំដាក់គ្របចាំបងប្អូនឃើញគឺថាកន្លែងទីកន្លែងជួបជុំរបស់ពួកយើងហ្នឹងគឺនៅហាងកាហ្វេមុខសាលាហ្នឹងមែនអញ្ចឹងណាមុខសាលាមែនទៅពីណាថាណែយោសូស៊ីម៉ាណៃយោមែនណែយោសូស៊ីម៉ាណៃយោអញ្ចឹងនេះជាការប្រាប់តម្រង់ជីយោអញ្ចឹងតម្រង់ជីយោយើងគាត់ស្រាប់នៅក្រោយគេអាសាប់គុណនីមកបានហើយអញ្ចឹងវាអត់មានអីបបាយហើយប្រើសម្រាប់បញ្ជាក់សួរបន្ថែមនៅអ្វីមួយដែលយើងចង់ដឹងថាពិតមែនអត់ត្រូវអត់អញ្ចឹងអត់អញ្ចឹងណាអញ្ចឹងទម្រង់ជីយោយើងមានប៉ុណ្ណឹងហើយសិស្សបងប្អូនអាចរៀនធ្វើបានអាចប្រែបានហើយវាមានជំនួសអាចឆ្លងសុខថាបានផងដែរអូខេអញ្ចឹងយើងមកចប់ទៅនឹងជួបគ្នានៅវីដេអូបន្តទៀតជម្រាបលា